បាទសួស្តីអ្នកទាំងអស់គ្នារីករាយពិធីបុណ្យចូលឆ្នាំចិនចាំស៊ីចាប់ឆាយតើបងប្អូនចិនយើងទទួលបានអាំងប៉ាវច្រើនមែនទេពេលបានអាំងប៉ាវច្រើនអញ្ចឹងតើគួរតែទៅសែនអ្នកតាឬក៏ទៅចូលបាហើយឲ្យតែចូលឆ្នាំចិនបងប្អូនយើងចូលចិត្តពាក់កៅពណ៌ក្រហមអញ្ចឹងថ្ងៃនេះខ្ញុំមានម៉ូតូពណ៌ក្រហមយកមកដំឡើងរាសីឲ្យអ្នកទាំងអស់គ្នាបន្ថែមទៀតអញ្ចឹងបើសិនជាចង់ដឹងច្បាស់សូមចូលទៅក្នុងវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាបាទបាទអរគុណអ្នកទាំងអស់គ្នាម៉ូតូនេះគឺមានឈ្មោះថា Honda HR កម្លាំង 400cc ហើយផលិតនៅក្នុងឆ្នាំ2005ហើយថ្ងៃនេះគឺជាថ្ងៃបុណ្យចូលឆ្នាំចិននៅឯស្រុកចិនឯណោះទេតែបងប្អូនប្រជាពលរដ្ឋនៅស្រុកខ្មែរយើងក៏គាត់ប្រារព្ធពិធីនេះផងដែរហើយមូលហេតុដែលបងប្អូនខ្មែរយើងក៏នាំគ្នាលេងឡូតូឬក៏លេងខ្លាឃ្លោកនៅក្នុងកម្មវិធីចូលឆ្នាំចិននេះក៏ព្រោះថាការពីមុនប្រជាពលរដ្ឋចិនវាច្រើនពេកហើយពួកជនជាតិចិនទាំងអស់នឹងក៏បានសាយភាយឬក៏ដើរទៅគ្រប់ប្រទេសចឹងហើយមិនថាប្រទេសខ្មែរយើងទេទោះបីជានៅកឡុកកលេតណាក៏ដោយក៏មានខ្សែចិនចូលទៅក្នុងនឹងដែរចឹងហើយទើបយើងនាំគ្នាប្រពៃពិធីបុណ្យចូលឆ្នាំចិនហើយសំបីតែមិត្តភ័ក្តិខ្ញុំសម្បល់ខ្មៅហើយនឹងសក់ក្បាលនឹងវារៀងកញ្ញាញ់បន្តិចក៏ដោយក៏ពួកគាត់ប្រាប់ខ្ញុំថាគាត់នឹងកាត់ខ្សែចិនផងដែរគេហៅថាចិនខ្មៅនោះឯងតែមិនអីទេប្រទេសខ្មែរយើងចូលឆ្នាំកាន់តែច្រើនបងប្អូនជាពលរដ្ឋខ្មែរយើងក៏កាន់តែរីករាយរីឯសេដ្ឋកិច្ចវិញក៏កាន់តែដើរផងដែរហើយអ្វីដែលខ្ញុំក៏សម្គាល់ផងនោះគឺវាជួយដល់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលគាត់បើកកសិដ្ឋានចិញ្ចឹមជ្រូកឬក៏ចិញ្ចឹមគោព្រោះថាឲ្យតែបន់ចូលឆ្នាំចិនបែបនេះឃើញផ្ទះណាក៏គាត់សែនជ្រូកខ្វាយដែរហើយបើសិនជាផ្ទះមួយក៏សែនជ្រូកមួយឬក៏គាត់សែនទា2ឬក៏មាន់2អីហ្នឹងបងប្អូនប្រជាកសិករយើងក៏គាត់អាចរកចំណូលបានផងដែរកុំឲ្យដូចលើកមុនខ្ញុំលឺសូថានាំសាច់បកកចូលក្នុងស្រុករហូតអញ្ចឹងពេលនេះគឺត្រូវប៉ាន់បងប្អូនដែលចិញ្ចឹមជ្រូកហើយឬក៏បងប្អូនដែលបើកសិដ្ឋានហើយហើយសូម្បីតែបងប្អូនមួយចំនួនទៀតដែលគាត់ធ្វើការដែលមេរបស់គាត់នឹងជាប់ខ្សែចិនក៏នៅក្នុងថ្ងៃនេះក៏ប្រហែលជាពួកគាត់បានផឹកច្រៀងលេងសប្បាយផងដែរហើយមិនត្រឹមតែបងប្អូនធ្វើការឲ្យគេរីករាយទេសូម្បីតែបងប្អូនដែលរៀននៅក្នុងសាលានឹងក៏គាត់កិច្ចសាលាសប្បាយរីករាយផងដែរហើយពេលកិច្ចម្ដងមកថ្នាក់អញ្ចឹងលោកគ្រូអ្នកគ្រូក៏គាត់រីករាយផងដែរព្រោះថាគឺមានមូលហេតុដែលឲ្យគាត់នឹងឈប់សម្រាកពីការងារ2-3ថ្ងៃនេះបានផងដែរហើយសូម្បីតែបងប្អូនដែលរត់ម៉ូតូឌុបរត់ថុកថុកអីហ្នឹងក៏គាត់មកមានញឹកនៅក្នុងការដឹកម៉ួយរបស់គាត់នៅផ្សារថ្មីផ្សារបន្លែផ្លែឈើដែលបោះដុំបានផងដែរហើយបើអ្នកលក់ចាប់រួយអានឹងអ្នកលក់ប៊ីយ៉ាវិញគឺប្រមូលលុយណែនពេញបាវហើយមើលទៅអញ្ចឹងសួរថានរណានរណាកណ្ដោយក៏គេសប្បាយចិត្តក្នុងពេលបន់ចូលឆ្នាំនេះដែរតែសួរថាតើមានអ្នកណាខ្លះដែលតូចចិត្តឬក៏មិនសូវពេញចិត្តពេលបន់ចូលឆ្នាំចិនអញ្ចឹងបើតាមខ្ញុំគិតវិញមានតែកូនចៅចិនខ្លួនឯងនោះទេបើទោះបីជាចប់ចូលឆ្នាំចិនក៏ពួកគាត់នៅតែទ្រាំអត់ធ្មត់ហូបចាប់ឆាយដែលម៉ែរបស់គាត់នឹងច្បល់សឡហើយនឹងឆាបញ្ចូលគ្នាទុកឲ្យគាត់នឹងហូបពេញមួយអាទិត្យផងដែរបាទអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នាហើយអញ្ចឹងត្រឡប់មកម៉ូតូយើងវិញម៉ូតូនេះគឺ HR 400គឺជាប្រភេទម៉ូតូកង់ទាបហើយផលិតនៅក្នុងឆ្នាំ2005ហើយកុងទ័រគីឡូរបស់វាគឺជាង 20,000 គីឡូដោយម៉ូតូនេះគឺភ្ជាប់មកជាមួយនឹងរៀនខាងក្រោយមកមួយថែមទៀតហើយម៉ូតូនេះទោះបីជាបងប្អូន
ូនឃើញចំណុចខ្វះខាតកន្លែងណាពេលទៅដល់ស្រុកខ្មែរវិញគឺយើងខ្ញុំនឹងធ្វើស្អាតជូនលោកអ្នកហើយធានាថាម៉ាស៊ីននេះគឺរត់បានយូរអង្វែងថែមទៀតគឺមិនមានការប៉ះពាល់អ្វីទេបាទអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នាហើយបើសិនជាពេញចិត្តចាប់អារម្មណ៍សូមតាក់ទងយើងខ្ញុំតាមប្រអប់សារឬក៏លោកអ្នកអាចមើលរូបស្លឹកនៅក្នុង website របស់យើងខ្ញុំបានអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នានិងជួបគ្នាក្នុងវីដេអូក្រោយៗទៀត